បាទបងប្អូនអរគុណនេះយើងបាញ់ថ្នាំសម្រាប់សត្វល្អិតចកបាញ់ទៅហើយបាទសួស្តីបងប្អូនអរគុណនេះចកសូឡារបស់ខ្ញុំត្រឹមតែដាំថ្មីអញ្ចឹងទៅនេះរយៈពេល7ថ្ងៃចាក់ពីមុនថ្ងៃអង្គារដល់ឥឡូវដល់ថ្ងៃអង្គារវិញចាក់ពេល7ថ្ងៃអត់មានអ្នកធំហើយអង្គារបងយើងចាំបានរយៈពេល7ថ្ងៃហើយចកអាសូឡាI took all that.